បាទឥឡូវយើងជួសជុលបានមួយហើយហ្នឹងហើយឥឡូវពីមុនមកអត់មានភ្លើងចូលទេអញ្ចឹងបោះមេធំដែរមកដល់ឃើញដោះ fusible បាត់ដោះ varistor ចេញបាត់ហ្នឹងហើយហើយពេលដាក់ភ្លើងចូលគ្រប់ហើយនៅតែអត់មានភ្លើងទៀតអញ្ចឹងយើងឆែកទៅនេះដាច់ inductor នេះមកគ្រាប់អញ្ចឹងភ្លើងវាអត់បោះទៅដល់យក bridge ទេអញ្ចឹងយើងបានដាក់ហើយហើយតេស្តហើយឥឡូវ power supply វា OK ហើយតែ board នេះអត់មានក្បាលមុខតេស្តអញ្ចឹងក៏ធ្វើធ្វើ power supply គិតថាប្រហែលជាអត់ខូចអីទៅមុខទៀតទេព្រោះអត់មានទិន្នន័យច្បាស់ដើម្បីតេស្តមានទាំងហាលមានអីដាក់ឲ្យវាវិលបាននេះដល់ពេលយើងអត់មានទាំងហាលមុខអញ្ចឹងហើយស្នាប់ឲ្យមកក៏អត់ត្រូវគ្នាទៀតនេះស្នាប់មុខស្នាប់ភ្នែកនេះអញ្ចឹងបានតែប៉ុណ្ណឹងឲ្យមេយកទៅតេស្តសិនទៅតោះឥឡូវយើងដោតភ្លើងហ្នឹងហើយអញ្ចឹងយើងបើកភ្លើងគឺមានភ្លើងមកហើយមានភ្លើងវាយចូលដល់កណ្ដឹងវាហើយហ្នឹងហើយហើយមិញខ្ញុំបានតេស្តភ្លើងហើយភ្លើងមាន12 V មាន5 V ចេញហើយអញ្ចឹង OK។